បាទសួស្តីលោកគ្រូអ្នកគ្រូនេះគឺជាវីដេអូទី3ឥឡូវខ្ញុំសូមបង្ហាញពីកន្លែងប្រព័ន្ធនេះដែលម្ដងទៀតដើម្បីឲ្យលោកគ្រូអ្នកកាន់តែច្បាស់អញ្ចឹងអឺបញ្ជីដំបូងនេះគឺយើងប្រើសម្រាប់បញ្ចូលទិន្នន័យសិស្សអញ្ចឹងនៅក្នុងការដែលយើងបញ្ចូលសិស្សដំបូងឧទាហរណ៍យើងមានសិស្ស55នាក់អញ្ចឹងយើងបញ្ចូលសិស្សនោះឲ្យគ្រប់55នាក់ហើយយើងធ្វើការតម្រៀបឈ្មោះបាទតម្រៀបឈ្មោះកន្លែងនេះម្ដងទៅគឺសិស្សនោះវានឹងរៀបឈ្មោះហើយអញ្ចឹងនៅពេលដែលយើងតម្រៀបហើយមានន័យថាហ្នឹងជាសិស្សដំបូងរបស់យើងអញ្ចឹងឧបមាថាបើសិនជាលោកគ្រូអ្នកគ្រូទៅប្រើបញ្ជីផ្សេងនៅក្នុងបញ្ជីផ្សេងអញ្ចឹងណាឧបមាថាខ្ញុំចូលក្នុងខែវិច្ឆិកានេះវាមានបញ្ជីវត្តមានបញ្ជីពិន្ទុនិងចំណាត់ថ្នាក់អញ្ចឹងបើសិនបើលោកគ្រូអ្នកគ្រូបញ្ចូលទិន្នន័យនៅក្នុងបញ្ជីហ្នឹងហើយបញ្ចូលហើយអញ្ចឹងហើយស្រាប់តែខែក្រោយមកលោកគ្រូអ្នកគ្រូមានសិស្សថ្មីចូលមកទៀតពេលដែលមានសិស្សថ្មីចូលមកអញ្ចឹងលោកគ្រូអ្នកគ្រូបញ្ចូលសិស្សថ្មីហ្នឹងនៅពីក្រោមសិស្សចំនួន55របស់យើងហ្នឹងប៉ុន្តែយើងអត់ចាំបាច់រៀបចំណាត់ថ្នាក់វាទៀតទេនៅពេលដែលយើងចង់រៀបគឺយើងមករៀបនៅក្នុងបញ្ជីនេះវិញបាទគឺយើងបញ្ចូលសិស្សថ្មីមកវាមានសិស្សនៅក្រោមហ្នឹងអញ្ចឹងយើងគ្រាន់ចុចតម្រៀបចំណាត់ថ្នាក់មកចឹងអានេះវានឹងរៀបឲ្យយើងហើយអញ្ចឹងយើងអត់ចាំបាច់ទៅរៀបពីបញ្ជីដើមទេបញ្ជីដើមគឺយើងទៅរៀបតែម្ដងគត់មុនពេលដែលយើងបញ្ចូលទិន្នន័យក្នុងបញ្ជីផ្សេងផ្សេងបាទអញ្ចឹងនេះគឺជាវីដេអូហើយម្យ៉ាងវិញទៀតខ្ញុំសូមត្រឡប់មកកាន់ប្រវត្តិរូបសិស្សអញ្ចឹងយើងមានកន្លែងកឹបក្រូណូកឹបក្រូណូនេះយើងពេលដែលយើងបញ្ចូលកន្លែងនេះហើយអស់អានេះគឺយើងធ្វើការ print នៅលើសភៅធំយើង print បិទបាទយើង print បិទកន្លែងនេះហើយបើយើងចង់ print ដាក់ក្នុង Chrono គឺយើងយកអានេះបាទយើងចុចលើហ្នឹងមកគឺទិន្នន័យវានឹងរៀបមកដល់កន្លែងហ្នឹងហើយបើយើងបញ្ចូលពីខាងខាងមុខនេះមកណាអញ្ចឹងវានឹងមកដល់កន្លែងនេះបាទអញ្ចឹងវីដេអូហ្នឹងគឺមានប៉ុណ្ណឹងបាទ។